ការសន្ទនាមួយនេះគឺមានលោក A ហើយនិងលោក B មានលោក A ហើយនិង B មានតួអង្គពីរនាក់គឺ A ហើយនិង B អញ្ចឹងពីរនាក់ហ្នឹងគឺគាត់ធ្វើការណែនាំខ្លួនពេលហ្នឹងគាត់ជួបគ្នាដំបូងហើយគាត់ធ្វើការណែនាំខ្លួនអញ្ចឹងចង់ដឹងថាគាត់ណែនាំគ្នាពីអីទៅយើងនឹងទៅសិក្សាពាក្យប៉ុនប្រយោគនឹងទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ចេះណែនាំខ្លួនទេអ្នកទាំងអស់គ្នាអាចយកប្រយោគឧទាហរណ៍ទាំងហ្នឹងធ្វើការណែនាំខ្លួនដែលគឺធ្វើជាទូទៅភាគច្រើននៅក្នុងបរិបទភាសាជប៉ុនអូខេអញ្ចឹងទី1 A បាននិយាយថាおはようございます。おはようございます。ពាក្យថាおはようございますជាភាសាខ្មែរបកប្រែថាអរុណសួស្តីចា៎ឬក៏ភាសាអង់គ្លេស Good morning អញ្ចឹងជនជាតិជប៉ុននៅពេលដែលជួបគ្នាដំបូងគឺគេចូលចិត្តនិយាយរាក់ទាក់គ្នាបើមិនជាពេលព្រឹកអញ្ចឹងគេហៅおはようございますពេលបើមិនជាគេជួបគ្នាពេលព្រឹកបើគេជួបគ្នាពេលថ្ងៃគេនិយាយថាគុំបងគុនីជីវ៉ាបើជួបគ្នាពេលថ្ងៃគេនិយាយថាគុំបងវត្តដែរក្នុងបរិបទនេះគេមិនតែជួបគ្នាពេលព្រឹកអញ្ចឹងគេនិយាយថាអូហាយូហ្គូសាម៉ានៅពេលដែលបុគ្គល A និយាយអូហាយូហ្គូសាម៉ាបុគ្គល B ក៏បានឆ្លើយតបទៅនឹងការរំលាយតាក់វិញដោយនិយាយពាក្យថាអូហាយូហ្គូសាម៉ាទៅកាន់បុគ្គល B A វិញផងដែរបុគ្គល B បានឆ្លើយដោយគួរសមទៅកាន់បង្ហាញពីពាក្យពវារតាក់របស់គ្រូទៅកាន់បុគ្គល A ដោយនិយាយថាអូហាយូហ្គូសាម៉ាឆ្លើយតបទៅកាន់បុគ្គល A វិញបុគ្គល Aគាត់បានសួរសំណួរទៅកាន់បុគ្គល B ថាお名前は何ですかお名前は何ですか名前ឈ្មោះប៉ុន្តែនៅពេលដែលយើងចង់គួរសមគឺយើងថាអពីមុខអញ្ចឹងអ្នកនរអាចចាំតែម្ដងទៅថាお名前ហ្នឹងគឺបង្ហាញពីគួរសមបង្ហាញថានៅពេលដែលយើងចង់សួរឈ្មោះនរណាម្នាក់យើងនិយាយថាお名前は何ですか何ですかបង្ហាញពីទំនងសំណួរសួររកអ្វីអញ្ចឹងតើអ្នកឈ្មោះអ្វីអូណាម៉ាយវ៉ាណាន់ឌីស្កាដោយសារតែបុគ្គល A គាត់បានស្គាល់បុគ្គល B អញ្ចឹងហើយបានគាត់សួរឈ្មោះបុគ្គល B អញ្ចឹងបុគ្គល B បានឆ្លើយទៅនឹងសំណួរដែលបុគ្គល A បានសួរហើយគាត់បានឆ្លើយថាវ៉ាតាជីវ៉ាស្រីនេតូដេសវ៉ាតាជីវ៉ាស្រីនេតូដេសដោយសារតែបុគ្គល B គាត់មានឈ្មោះថាស្រីនេតូចាអញ្ចឹងហើយបានគាត់ឆ្លើយទៅកាន់បុគ្គល A ថាខ្ញុំឈ្មោះត្រីណេតឬក៏ខ្ញុំគឺជាត្រីណេតអ្នកទាំងអស់គ្នាចាំអត់នៅទម្រង់វេយ្យាករណ៍ noun nani nani wa nani nani des noun 1 wa noun 2 des បកប្រែថាគឺជាអញ្ចឹងបើតាជីខ្ញុំត្រីណេតហើយទម្រង់វេយ្យាករណ៍របស់យើងគឺជាអញ្ចឹងបកប្រែថាខ្ញុំគឺជាត្រីណេតឬក៏ខ្ញុំឈ្មោះត្រីណេតហើយបុគ្គល B ក៏បានឆ្លើយតបសួរសំណួរបកទៅកាន់បុគ្គល A វិញថាអណាតាវ៉ាអណាតាបានន័យថាអ្នកជាភាសាខ្មែរអញ្ចឹងនៅពេលដែលគេសួរជាលក្ខណៈទម្រង់ខ្លីគឺគេបូកនឹងវ៉ាក់បន្ថែមអញ្ចឹងគាត់បានសួរថាអណាតាវ៉ាមិនថាចុះអ្នកវិញឈ្មោះអីដែរបុគ្គល A បានឆ្លើយតបទៅនឹងការសួរសំណួររបស់បុគ្គល B ហើយបានឆ្លើយថាវ៉ាតាស៊ីវ៉ានិតឈីដេស私はネッチですអញ្ចឹងបុគ្គល A គាត់មានឈ្មោះថា Nichi ដោយសារតែគាត់បាននិយាយថាខ្ញុំឈ្មោះ Nichi 私ខ្ញុំហើយគាត់ឈ្មោះថា Nichi អញ្ចឹងបានថាខ្ញុំគឺ Nichi ឬក៏ខ្ញុំឈ្មោះ Nichi ហើយបុគ្គល A បានសួរសំណួរបន្តទៅកាន់បុគ្គល B ទៀតដែលសួរសំណួរថា Netto san wa doko kara kimashita ka Netto san wa doko kara kimashita kaដោយសារតែបុគ្គល A បានគាត់បានស្គាល់បុគ្គល B ហើយថាគាត់នឹងឈ្មោះ Netto អញ្ចឹងគាត់បានហៅឈ្មោះបុគ្គល B តែម្ដងដើម្បីបង្ហាញពីភាពស្និទ្ធស្នាលហើយនៅពេលដែលគាត់ហៅឈ្មោះនរណាម្នាក់ដូចដែលខ្ញុំបានប្រាប់អ្នកនរគ្នាពីដំបូងអញ្ចឹងគឺយើងត្រូវបូកជាមួយនឹងពាក្យថាសំអញ្ចឹងការកញ្ញាស្រីនេះ Doko kara kimashita ka បានន័យថាអ្នកមកពីណា Doko kara kimashita ka បានថាអ្នកមកពីណាចុះស្រីនេះចូលសិនេតមកពីណាដែរសិនេតមកពីណាដែរជាភាសាខ្មែរយើងស្អាតហ្នឹងហើយសិនេតអញមកពីណាដែរហើយបុគ្គល B បានឆ្លើយទៅនឹងសំណួរបុគ្គល A ថា私はクロアチア州から来ました私はクロアチア州から来ました私ខ្ញុំクロアチア州បានថាខេត្តក្រូចេះから来ました木瓶。じゃん、ខ្ញុំមកពីខេត្តក្រចេះ。ខ្ញុំមកពីខេត្តក្រចេះហើយបុគ្គល A បាននិយាយបន្តそうなんですか私もクラチェ州から来ましたそうなんですか私もクラチェ州から来ましたそうなんですかなんなんて言ってああじゃんじゃんもででอย่างเงี้ยอ่านไปได้อ๋อจังเนาะ私ខ្ញុំមកនឹងផងដែរクラチェ州ខេត្តក្រចេះដែលខ្ញុំបានប្រាប់អ្នកនេះから来ましたបានមកពីខេត្តក្រចេះអូអញ្ចឹងហ៎ខ្ញុំក៏មកពីខេត្តក្រចេះដែរដូចភ្នាក់ផ្អើលហ្នឹងហើយហើយបុគ្គល B បានឆ្លើយតបថាこれからもよろしくお願いしますអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅសូមស្គាល់ផងដូចថាអានេះជាផ្លូវការណាចាប់ពីថ្ងៃហ្នឹងទៅសូមស្គាល់ផងតែសាមញ្ញថ្ងៃហ្នឹងណាអញ្ចឹងហ្នឹងហើយវិធីដែលបានស្គាល់អីចឹងណាហើយអញ្ចឹងគឺថារីករាយដែលបានស្គាល់ឬក៏ចាប់ពីថ្ងៃនេះតទៅដូចនឹងឲ្យយើងចាប់បានស្គាល់គ្នាអីចឹងណាអញ្ចឹងពាក្យជាកម្មគេនិយាយថាこれからもよろしくお願いしますこれからもよろしくお願いしますはい A បានឆ្លើយតបទៅកាន់ B វិញថាはいよろしくお願いしますចាស់សូមរីករាយដែលបានស្គាល់ឬក៏សប្បាយចិត្តដែលបានស្គាល់អ្នកអីចឹងណាគាត់បានឆ្លើយថាជាភាសាជប៉ុនហើយよろしくお願いしますចាអាហ្នឹងគឺជាទម្រង់នៃការណែនាំខ្លួនយើងជួបអ្នកគេម្នាក់ហើយយើងចង់សួរគេឈ្មោះអីយើងគេមកពីណាហើយរីករាយបានស្គាល់គេហ្នឹងគឺជាទម្រង់វេយ្យាករណ៍ដំបូងដែលអ្នកនរគ្នាគួរតែចេះក្នុងការនិយាយណែនាំខ្លួនឯងជាភាសាជប៉ុនអញ្ចឹងខ្ញុំនឹងអានការសន្ទនានេះជាភាសាជប៉ុនម្ដងទៀតដោយអត់មានការបកប្រែA. おはようございます。B. おはようございます。A. お名前は何ですか B. 私はスレイネットです。あなたは A. 私はメッチです。ネットさんはどこから来ましたか B. 私はクラチェ州から来ました。A. そうなんですか私もクラチェ州から来ました。B、これからもよろしくお願いします。A、はい、よろしくお願いします。ប្រហែលជាមិននឹងខ្ញុំហេងលឿនបន្តិចអញ្ចឹងខ្ញុំសូមអានម្ដងទៀតដើម្បីឲ្យអ្នកនរគ្នាបានធ្វើការអនុវត្តជាមួយនឹងខ្ញុំផ្ទាល់ផងដែរដើម្បីឲ្យអ្នកនរគ្នាអាចស្គាល់ជាមួយនឹងការនិយាយជាភាសាជប៉ុនក្នុងការណែនាំខ្លួនតោះឥឡូវយើងអនុវត្តអ្នកនរគ្នា A. おはようございます。អ្នកខ្ញុំគេអាចធ្វើសំឡេងឬក៏ការធ្វើបញ្ចេញសំឡេងតាមខ្ញុំបានអត់? おはようございます。តោះពេលអ្នកខ្ញុំចា៎ B. おはようございます。おはようございます。វិញអ្នកខ្ញុំចា៎ A ឆ្លើយតបវិញお名前は何ですか?お名前は何ですか ?OK、これね、B、私はスレイネットです。あなたは ?OK、これね、A、私はメッチです。ネットさんはどこから来ましたか?じゃあ、B、ちゃんとうん。私はクラチェ州から来ました。OK កន្លែងនេះអ្នកនរគ្នាអាចដូរបានដូចជាអ្នកនរគ្នាមកពីខាង HA អញ្ចឹង OK A ឆ្លើយតបそうなんですか私もクラチェ州から来ました B これからもよろしくお願いしますこれからもよろしくお願いします。Kalau ini paham sih nak tengok ni nak nombor feedback untuk macam tu. Jadi sampai yang soal anda nak tengok ni, rian anu buat nak dia je lek kan paham macam ni kan macam sebelum kita nak sepon dah hal. Jadi nak tengok ni anu buat ban dia je. Betul hang nuah macam mana? Kore karamo yoroshiku onegai shimasu. Kore karamo yoroshiku onegai shimasu. はい、よろしくお願いします。はい、よろしくお願いします。នឹងឯចំពោះអ្នកទាំងអស់គ្នាថ្នាក់ដំបូងមានប្រហែលជាពិបាកក្នុងការបញ្ចេញសំឡេងតិចតែខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាបញ្ចេញសំឡេងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាហាត់ពុតថ្នាក់ដំបូងនឹងធ្វើការបញ្ចេញសំឡេងទោះបីជាមិនដូចជំនឿជប៉ុនដើមប៉ុន្តែសំឡេងរបស់យើងហាក់បីដូចជាធម្មជាតិនៃការនិយាយជប៉ុនអញ្ចឹងខ្ញុំសូមលើកទឹកចិត្តអ្នកទាំងអស់គ្នាអនុវត្តនៅពេលដែលអានទៀតគឺសូមឲ្យអានដោយចង់ហាដាក់អារម្មណ៍ហើយហេងអានហេងញ៉ាំបន្តិចដោយសារជប៉ុនគាត់និយាយយើងញ៉ាំអញ្ចឹងអ្នកទាំងអស់គ្នាសំខ្លួនហើយពួកអីពេលដែលអ្នកទាំងអស់គ្នាសំទៅការបញ្ចេញសំឡេងរបស់អ្នកទាំងអស់គ្នានឹងកាន់តែល្អចាថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងសម្រាប់ផ្ដល់ជូនអ្នកទាំងអស់គ្នាហើយអរគុណមែនទែនចំពោះការដែលចូលមកទស្សនានៅមេរៀនវិជ្ជាមេរៀនទី1ដែលបង្រៀនដល់ខ្ញុំតរហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទៅសិក្សាបន្តទៀតនៅមេរៀនទី2ជួបជាមួយនឹងខ្ញុំផងដែរអញ្ចឹងជួបគ្នានៅមេរៀនទី2តែជប់សិនអ្នកទាំងអស់គ្នាកុំភ្លេច Subscribe នៅ YouTube Channel របស់ពួកយើងដើម្បីទទួលបានមេរៀនផ្សេងហើយច្រើនទៀតហើយយើងនឹងអភិវឌ្ឍភាសាជប៉ុនទាំងអស់គ្នាចាអរគុណច្រើនអ្នកនរគ្នាសូមឲ្យអ្នកនរគ្នាមានថ្ងៃដ៏រីករាយអរគុណច្រើនជំរាបលា